ួស1ម៉ែត្រជួស4នេះបាទសេមល្អមួយពួយដាក់បាថ្ងៃទី5ខែ11ដាក់បាដាក់បាថៃមួយពួយចាសាច់ឈាមល្អបាទថៃរួយហើយខិតថ្មិញ2កាបាងកាលថ្ងៃទី5ខែ11